ជម្រាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញអស់លោកលោកស្រីតាមដានទស្សនាព័ត៌មានក្នុងប្រទេសដែលផ្សាយចេញពីស្ថានីយ៍ទូរទស្សន៍ Don Bosco ខេត្តព្រះសីហនុពិធីទទួលលោក Andrew Wong នៅព្រឹកថ្ងៃច័ន្ទទី17ខែតុលាឆ្នាំ2011នៅសាលាបច្ចេកទេស Don Bosco ខេត្តព្រះសីហនុបានប្រារព្ធពិធីទទួលស្វាគមន៍លោកឪពុក Andrew Wong ដែលជាតំណាងដ៏ខ្ពង់ខ្ពស់របស់លោកឪពុកធំ Chavez Villa Nueva នៅក្នុងពិធីនោះលោកឪពុក John Visser ដែលជាអធិការនៃសាលាបច្ចេកទេស Don Bosco ខេត្តព្រះសីហនុបានសម្ដែងនូវទឹកចិត្តអំណរសប្បាយរីករាយដែលលោកឪពុក Andrew Wong បានមកទស្សនកិច្ចនិងត្រួតពិនិត្យដំណើរការនៃសាលាបច្ចេកទេស Don Bosco ទូទាំងប្រទេសកម្ពុជាលោកឪពុកបានបន្ថែមទៀតថាយើងជាគ្រួសារធំមួយនៃគ្រួសារដុនបូស្កូទូទាំងពិភពលោកនៅក្នុងពិធីនោះលោកឪពុក Andrew Wong មានចំណាប់អារម្មណ៍យ៉ាងខ្លាំងក្លាដែលលោកឪពុកបងប្រុសលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សទាំងអស់បានទទួលរាក់ទាក់យ៉ាងខ្លាំងក្លាលោកឪពុកបានមានប្រសាសន៍ថាក្នុងនាមជាអ្នកតំណាងឲ្យលោកឪពុកធំ Chavez Villa Nueva លោកនឹងពំនាំនៅអ្វីដែលល្អល្អដើម្បីយកទៅប្រាប់លោកឪពុកធំលើសពីនេះទៅទៀតលោកក៏បានផ្ដាំផ្ញើដល់លោកគ្រូអ្នកគ្រូទាំងអស់ឲ្យខំព្យាយាមសិក្សានៅអ្វីៗដែលថ្មីបន្ថែមទៀតហើយលោកបានលើកឡើងថាធ្វើជាអ្នកបង្រៀនគេគឺមិនមែនឈប់រៀនខ្លួនឯងនោះទេគួរបញ្ជាក់ផងដែរថាលោកឪពុកធំ Chavez Villa Nueva គឺជាអ្នកគ្រប់គ្រងសាលាបច្ចេកទេស Don Bosco ទូទាំងពិភពលោកបន្តពីលោកឪពុក Bosco ហើយនៅក្នុងពិធីនោះក៏មានរបាំប្រពៃណីខ្មែរសម្ដែងជូនទស្សនាផងដែរព័ត៌មានក្នុងប្រទេសដែលអស់លោកលោកស្រីបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសម្រាប់ពេលនេះខ្ញុំបាទប្រាក់សខនសូមអរគុណសូមជម្រាបលា